កង់ហ្វឡុងដើម្បីដឹងព័ត៌មានផ្សេងផ្សេងឬក៏ទិញណារាល់ផលិតផលរបស់ខាងកង់ហ្វឡុងបាទស្រាប់ប៉ុន្មានតាមតទៅលេខទូរស័ព្ទ0167777075បាទចាអរគុណដល់ប្រិយមិត្តយើងចាកុំភ្លេចណាគឺយើងមានការ live ក្នុង page ABC ចាដែលវគ្គនេះយើង live ផ្ទាល់តែម្ដងប្រិយមិត្តយើងកុំភ្លេចជួយ share ទាំងអស់គ្នាផងចាព្រោះអ្នកមិនបានអញ្ជើញមកដល់ស្ថានីយ៍វិទ្យុ ABC ផ្ទាល់តែម្ដងចាហ្នឹងហើយតោះឥឡូវយើងសុំជួបអ្នកមីងតែម្ដងណាដូចជាមកប្រកាសរើកូនណាអ្នកមីងចាបាទជិះសួរអ្នកមីងបាទសុំស្គាល់ឈ្មោះផងនិយាយចាំមីក្រូមានសារចាំមីក្រូខ្ញុំឈ្មោះច័ន្ទទូចឈ្មោះច័ន្ទទូចណាចាបាទអញ្ជើញមកពីខាងភូមិឃុំណាដែរអ្នកមីងមកពីខេត្តស្វាយរៀងស្រុករំដួលឃុំមានជ័យបាទនៅស្រុករំដួលឃុំមានជ័យចាបាទភូមិអីភូមិវាលភូមិវាលណាបាទតើអញ្ជើញមកព្រឹកមិញហ្នឹងមកហ៎មកពីថ្ងៃបើថ្ងៃហើយអូមកគេនៅវិទ្យុ ABC មែនអេមកដេកផ្ទះខ្មួយអូមកគេផ្ទះខ្មួយណាចាបាទហ្នឹងហើយហើយថាមកនេះគឺប្រកាសរកកូនណាចារកកូនបាទកូនឈ្មោះអីកូននឹងវាឈ្មោះវាហៅខ្មៅខ្មៅតែមុំជីជាតិនឹងឈ្មោះហៅថាសតថនមុំជីជាតិឈ្មោះសតថនចាបាទហើយហៅក្រៃឈ្មោះខ្មៅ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 បងប្អូនមីងវាអីវាមិនសូវសបាទនឹងហើយហើយមិនដែរដំណឹងកូននឹងបាត់យូរនៅឬក៏មិននឹងបាត់តាំងពីបាទប៉ោដល់79ណោអូតាំងពីសម័យប៉ុលពត79គាត់ចូលចាំខ្ញុំរៀបការប្រាប់ណាបាទអ្នកនៅរោងបាយជាមួយគ្នាស្រុកយើងហ្នឹងទៅក្នុងដែរអាស័យហៅអាស័យខាងកន្លែងគេសម្រាប់អាស័យខាងណាបាទហើយដល់ហើយទៅគាត់នៅឃើញកូនហ្នឹងវិជ្ជាមកតាមគេមកខាងពងចាមហើយបាទគាត់ថាគេមានហ៊ានហៅកាលនោះគ្រូថាព្រឺងាប់គឺបែកខ្លះបែកនោះហ្នឹងអីដល់ហើយទៅគាត់ប្រាប់ខ្ញុំយើប្រាប់ភ្លាមខ្ញុំមកនឹងយើកូនយើឯងឆ្លាប់វាទៅហើយក្វិចមួយបានហើយកូននឹងទៅនឹងនិយាយប្រាប់គេប្រាប់ឯងថាបើដឹងថាម៉ែឪឆ្លាប់អស់ហើយអញ្ចឹងណាបានអីដល់ហើយថាទៅតាមគេកូននេះដល់ខ្ញុំថាអញ្ចឹងកូននឹងនិយាយចាក់បងនិយាយកូនឯងមិនដឹងថាទៅតាមគេកូនគេច្រើននោះទៅតាមគេវាជាឲ្យទៅទៅគេទីងគេអើឲ្យកូនយកអស់ដល់ទៅទៅជួបម៉ែគេអត់មានកូននេះគេសុំតែសុំឲ្យកូននឹងមានប្តីហើយតាហើយយំស្រែកបាត់ម៉ែនោះបាទម៉ែបាត់ឪហើយខ្ញុំអត់ខ្ញុំចង់រៀនចេះកូននេះវាក្មេងនឹងវានៅពី10កាលយូរពេកភ្លេចខ្ញុំចង់រៀនបងប្អូនវាអាបងទី1ឈ្មោះចាមអាបងទី2ឈ្មោះព្រាបទី3ហ្នឹងសរថនហៅខ្មៅហ្នឹងណាកូនណាបាទស្រីក៏ប្រុសហ៎ស្រីកូនអូស្រីណាកូនស្រីបាទបានហើយឪឈ្មោះសរស្រីចាប់ហើយចាប់អាពោដែរពោស៊ីហ្នឹងហើយហើយអាកូនប្រហែលហ្នឹងក៏ពោស៊ីដែរតែកូនថាឲ្យដឹងថាបងវាណាចាចាំមិនថាកូនអ្នកមិញស្លាប់នឹងប្រុសចំនួនប៉ុបទាំងអស់ស្លាប់ញុងខ្ញុំទៅញុងអូតែមិនដែរអ្នកមិញដឹងតំណែងថាបងសថេតហ្នឹងដឹងតំណែងគាត់នៅណានៅណីមែនសថនអូសថនដឹងថាទៅនេះបាទខាងពងចាមអូកូនដឹងតំណែងថាទៅកំពង់ចាមណោះហើយលុយពាកម្ដងទៀតថាប្ដីគេធ្វើការងារដែរគេទៅនៅអំពៅនេះអូតែមិនដឹងមែនដឹងយូរក្រែកហើយហើយខ្ញុំមកតែចង់និយាយចេះដឹងហ្នឹងតែមិនដឹងអាពេលផែក្នុងប្រហែលឆ្នាំហើយដឹងថាជា3ឆ្នាំហើយអូតែមិនដឹង3ឆ្នាំទេណោះខ្ញុំចេះកូននេះខ្ញុំទៅពោះបាយន់ណាបានទៅខ្ញុំទៅវាពីថាមាននិយាយរកឃើញនេះអង្គើហេខ្ញុំមួយយ៉ាងខ្ញុំអត់ដឹងប៉ុសកូនពើឯងទេបានខ្ញុំដឹងតែលុបគេវាមិននេះគេថាមិនដែលមានឈ្មោះខាញ់វាមិននេះនោះមកចុះនឹងបានខ្ញុំសង្ស័យណាស់ហ្នឹងបាទពួកពេលហ្នឹងចង់និយាយថាចុះច្រឡោះឆ្នាំណាដែលមីងដឹងថាគាត់ទៅនៅកំពង់ចាមហ្នឹងឆ្នាំខែឆ្នាំមែនអានោះចាំងបៃភ្លៀងតាមបៃភ្លៀងតែដឹងថាគាត់នៅរស់គាត់ទាន់ស្លាប់ទេគាត់ត្រូវកំពង់ចាមអ្នកនៅជាមួយគ្នាក្នុងបាយជាមួយខ្ញុំគាត់ប្រាប់ខ្ញុំត្រង់គាត់នៅជាប់មួយខ្នល់ណាកូនអូហើយទៅគាត់ប្រាប់ខ្ញុំបាយមុនគាត់អត់ទាន់បាយហ៊ានមាត់ណាហ៊ានយកកូនណាយកទៅផ្ទះយកគេយកទៅវាយនោះបាទអញ្ចឹងគាត់ថាញ៉េបងអើកូនងឯងទៅជើងហើយទៅវិចមួយទៅតាមគេទៅជើងហើយចាអាខ្នល់គេទីឃុំគេអញ្ចឹងហើយគាត់នៅជាប់ទីឃុំហ្នឹងបាទអាកាត់ហ្នឹងទៅជើងត្រង់ទៅតាមគេហើយហើយដំណឹងដែលកាន់តែដឹងថាគាត់មានស្វាមីមានអីទៀតហ្នឹងតែ 8 ឆ្នាំហ្នឹងទេដឹងអាចចប់អញ្ចឹងបាទខ្ញុំតែគាត់នៅច្បាស់អំពើ
រះក្នុងវាដើមទៅពងចាមឲ្យដោះឲ្យអីគេធ្វើការដែរថាយំថាយំគ្មានម៉ែគ្មានឪគេនោះអូដល់ចឹងទៅមកដៃថាកុំឲ្យយំមកស្រីទេណាគាត់គ្មានម៉ែគ្មានឪរបស់ម្នាក់ឯងមកបាក់តើកុំស្អប់ដឹងមកពីណាអ្នកអាពីនឹងដឹងមកពីណាអ្នកណានិយាយប្រាប់បងប្អូនខ្ញុំគេមើលទូទោះខ្ញុំអត់មានទូទោះអត់ចេះមើលផងគេផ្សាយតាមទូទោះយើងចំណងអូផ្សាយតាមទូទោះហ្មងស្គាល់ទីប៉ុស្ណាបូកសាំងនិយាយថាផ្សាយរើសសាច់ញាតិដូចជាឃើញមានតែប៉ុស3យន់ណាកម្មវិធីស្អីគេសបិនកម្មវិធីនេះមិនមែនជាសបិននេះមិនមែនជាសបិនណតែតែឆែកកម្មវិធីហ្នឹងឯងគេថាអត់មានទេខ្ញុំនិយាយចេះកូនដល់គេឃើញច្បាស់ហ្នឹងវាស្គាល់ធំវាទៀតបាទធំវានឹងស្រឡាញ់ណាស់ស្រឡាញ់ឈ្មោះនឹងណាប្រធមបងបងខ្ញុំហ្នឹងបងគាត់ចាហើយនេះបលែងប្រលោកនៅទាំងធំហ្នឹងហើយវាប្រាប់គេថាបងធំវាហ្នឹងឈ្មោះធំកែវធំស្រីឈ្មោះធំម៉ាក់អូហើយគេប្រាប់ខ្ញុំភៀមគេបងប្អូននៅចកហ្នឹងគាត់ប្រាប់ថាយាយអើយយាយបងប្អូនវាឯងមាននៅហើយនៅទីរត់ជាម៉ាក់តកែវហ៎ចាខ្ញុំថាបងខ្ញុំមកខ្ញុំថាបងខ្ញុំអត់មានកូនណាងាប់ទេគេដឹងខ្ញុំមកមានកូនងាប់បាត់ទេណាអញ្ចឹងបានខ្ញុំថាកូននឹងកូនខ្ញុំច្បាស់ណាកូនហើយតែអត់ចាំមុខទេពួកបាយគ្នាយូរហើយអាយុឥឡូវគាត់យូរផែម៉ានហើយបងសថអាយុ5ជាងហើយអូអាយុផែ5ជាងហ្នឹងណាហើយចុះខ្ញុំពើខ្ញុំ35ឥឡូវខ្ញុំ80ហើយដល់ហ្នឹងអឺមានភ្នែកទេណាហើយអស់អាលីងកូនចៅនៅតែឯងកូនឯងស្ទឹងមើលបាក់ដែរនិយាយទៅកូនសម័យហ្នឹងនេះរោអស់ចិត្តទៅកូនបងឃើញទៅហត់ជួយណាចុះចុះកាតនោះដឹងនោះថាផ្សាយនឹងផ្សាយនឹងប៉ុស្ណាបុផ្សាយបុផ្សាយនឹងប៉ុទូទូវាស្រួលទេទៅកម្មវិធីគេអត់ដឹងណាកាលនោះគេថាមានពងហាជួនមានឯណាខ្ញុំអត់ដឹងខ្ញុំដឹងអបាយន់មួយមកហើយខ្ញុំមកដាក់ទាំងពាកដាក់ទាំងអីដាក់ទាំងរូបថតទៅកូនបានហើយចុះចិត្តតែស្ងាត់ទៅស្ងាត់ទៅខ្ញុំមកទីគាត់ថាកថាអី3 4 5ឆ្នាំមិនទាន់ដឹងឃើញផងគេថាចឹងណាអឺហើយដល់ខ្ញុំលើកធ្វើឯងផ្សាយរងឯងហ្នឹងខ្ញុំចង់ដឹងមើលមកខ្ញុំមកហ្នឹងអូឃើញមកមកទេកូនហើយចុះប្តីមិនដឹងប្តីឈ្មោះអីឯងប្តីគាត់ហ្នឹងអត់ដឹងកូនជាផ្សេងបាទនៅថ្ងៃប្រិមិត្តរបស់យើងព្រោះនេះអ្នកមីងក៏ថាធ្លាប់លើកូនរបស់គាត់ហ្នឹងថាប្រកាសរើគាត់ប្រកាសដែរអញ្ចឹងថាគ្មានឪពុកម្តាយតែប្រាប់ឈ្មោះអ៊ំត្រូវតែឈ្មោះម្តាយស្គាល់ទេឈ្មោះម្តាយស្គាល់អត់ទេម្តាយណាឈ្មោះអ៊ំខ្ញុំបាទរឿងអីក៏កូនអាយុ210ហើយកូនអូអាយុ210ហើយឪក៏ស្គាល់ម៉ែឪក៏ស្គាល់បងប្អូនធំវិញមានស្គាល់ទាំងអស់ធំបោហើយនឹងហ្នឹងហើយព្រោះគាត់ថាចង់និយាយថាចេះកូនរបស់គាត់ហ្នឹងគឺគាត់ដឹងតែអត់អីទេព្រោះគាត់ថាពេលបែកហើយពីប៉ុលពើតហ្នឹងគឺទៅខាងកំពង់ចាមណាព្រោះគាត់ថាប្រាប់ពេលហ្នឹងគឺអ្នកដែលចិត្តស្និទ្ធហ្នឹងប្រាប់ទៅកំពង់ចាមពួកពេលបែកហើយហ្នឹងគាត់លែងមានអីដែរស្រុកទេបើយើងចឹងទៅហ្នឹងទៅខ្លួនអីចឹងទៅទៅកំពង់ចាមបាទហើយគាត់ដឹងថាកូនស្រីរបស់គាត់គឺគាត់ដឹងប្រកាសថាកូនហ្នឹងគឺនៅរស់ណាហើយបន្ទាប់មកគាត់ថាដូចជាទៅម្លឺទៅនឹង3ឆ្នាំមុនអីហ្នឹងថាមានតំណែងថាកូនហ្នឹងដូចធ្លាប់តាមប្រកាសរើគាត់ទៀតណាប្រកាសរើគាត់គឺប្រាប់ឈ្មោះអ៊ំឈ្មោះអីទៀតមុនដងចេះព្រឺឯងមុនដងយាយនឹងគាត់ប្រាប់ខ្ញុំចេញមកមុនគាត់មិនទាន់បាយទេណាតែគេគិតតែខ្លួនគេគាត់ប្រាប់ថាយាយខ្មៅទៅជើងហើយបាទគឺច្បាច់តាមគេហើយយាយយើងទៅរយណាក្នុងស្ទឹកតាព្រៃកូនអើក៏មកទៅរស់ព្រះឲ្យយកគេរស់សម្រាប់តាមផ្លូវនោះបាទហើយក៏ចេញមកទៅមកដល់ផ្ទះទីក៏ប្រាប់ទីនឹងរោងបាយជាមួយគ្នាកាយយើងនៅស្រុកហ៎បាទអញ្ចឹងខ្ញុំអះដល់នេះខ្ញុំទៅមករោបោះវាយន់ដែរនឹងមករោបោះវាយន់ហ្នឹងដោយសារបងប្អូនខ្ញុំគាត់មើលទូទាស់ហ្នឹងគាត់ថាយំមើលយំបាទអញ្ចឹងបានខ្ញុំថាខ្ញុំរោងក៏សំណាងព្រីនៅកូនបាទអត់ងាប់ទេហើយខ្ញុំរោហៅគេរែករែកមកតាមផ្លូវរោហៅគេគេថាមិនដែរងាប់ទេដល់កាត់ព្រីហ្នឹងហើយចឹងបានថាអើជឿចង់ដឹងកូនណាបងមែនតហ្នឹងហើយអស់ចិត្តទៅណាចាបាទហ្នឹងហើយពួកលោកយាយគឺចង់និយាយគាត់ប្រាប់ថាកូនរបស់គាត់ហ្នឹងកូនមាន3នាក់ទាំងអស់តែស្លាប់2នាក់ទៅប៉ុតហ្នឹងហើយស្លាប់ហើយហ្នឹងហើយហើយតែគាត់ថាដឹងតែដឹងថាសរថនបងស្រីសរថនហ្នឹងគឺដោយសារគេប្រាប់ថាពេលដែលបែកពីប៉ុលពើតហ្នឹងហើយគឺគាត់ហ្នឹងហើយបែកភ្លាមហ្នឹងគឺគាត់អស់រះអាឃុំភូមិហ្នឹងស្រីច្រាំងហ្នឹងអានេះក្នុងទីឃុំវាហ្នឹងឡើងវាអត់ទាន់ចេញទេតែខ្ញុំគេបញ្ជូនទៅកាប់ដីត្រឡប់លាញឲ្យយើងងាប់ដីភ្នំវហាណាណោបាទចាហើយរស់ហ្នឹងហើយហើយបងនេះទៅ300រស់បានដល់ខ្ញុំចាស់ពួកស្រីស្រីដល់5 6ឆ្នាំទេបាទឡប់ទាំងអស់ហើយនៅអារឹសជីប
បាទនឹងថ្ងៃប្រិមិត្តរបស់យើងអញ្ចឹងគឺអឺអួយដល់តាសំភារអ្នកមីងចំថ្ងៃហ្នឹងចង់និយាយថានេះប្រិមិត្តរបស់យើងដោយសាររឿងភ្លើងសង្គ្រាមណាដោយសាររឿងភ្លើងសង្គ្រាមគឺធ្វើឲ្យគាត់បាត់បង់កូនបាត់បង់ប្តីបាត់បង់សាច់ញាតិអស់លែងចាបែកបាក់គ្នាអញ្ចឹងបានថាវាស្របនឹងពាក្យយើងដែលយើងកំពុងនិយាយថាអរគុណសន្តិភាពហ៎ចាមែនតាប្រិមិត្តរបស់យើងនេះកូនរបស់គាត់គឺចង់និយាយថាស្លាប់ហើយបាត់អស់លីងហ្មងព្រមិតរបស់យើងស្លាប់អត់មានសល់ទេគាត់ចាបើគេកូនច្បងខ្ញុំមានចៅហើយយូរ2ឆ្នាំហើយបាទនៅមិនទេស្លាប់ទាំងរត់ចោលកូនចៅណារួចពួនផងកូនផងសុខចិត្តនៅងាប់នឹងទៅចាអត់លឺមែនបាទអញ្ចឹងបានថាកូនឯងឲ្យជួយខ្ញុំប៉ុណ្ណឹងទេកុំថាអីថាវ៉ាន់កូនណាបើឃើញខ្ញុំអណាមិនតែបើយូរទៅមិនឃើញតែខ្ញុំលេខនៅខ្ញុំទៅតែសួរកូនម្ដងម្ដងដែរនឹងបាទមានយោចេះបានចង់នេះហ៎គុនហ្នឹងហើយបាទអរគុណច្រើនណោះប្រិមិត្តរបស់យើងចឹងបាទក្រៃលោមានប្រិមិត្តណាដែលស្គាល់អីចឹងណាក៏ជួយតាក់ទៅមកប្រាប់ ABC របស់យើងបន្ថែមផងណោះបាទហ្នឹងហើយពូចង់និយាយថាបាទមកនិយាយថាឡើយໃຜផ្ដាំតកូននេះក្រៃលោកូនពូកូនឬថាម៉ែចូលរកូនហើយកូនស្រៅរកម៉ែអត់ងាប់ទេម៉ែចាន់ទូចឪសស័យនឹងគាត់ស្លាប់ហើយចាំកូននៅហ៎ហើយកូនមើលជើងកូនចូលភ្នក់ភ្លើងចេះដើរតេតៈនឹងជាប់គ្នាជើងមកខាងហ៎បាទជាប់នឹងកូនខ្ញុំឆាប់ដឹងណាស់វានេះនឹងសអថនសអថនហើយខ្មៅកូនបើមិនរោម៉ែឃើញបាទអូបាទណាកូនជឹកភ្នែកហោអស់ហើយមកមានទឹកភ្នែកកូនឯងមកស្រុកគេឯងខ្លួនឯងជន់មើលបាទមកណាហើយតែអាងឲ្យគេកូនហ្នឹងបើនៅកូនមួយខ្ញុំអណាថ្ងៃរស់ស៊ីអីយើងថ្ងៃហ្នឹងនៅវត្តជាមួយលោកអូមិននៅវត្តណោះដល់ចាឥឡូវដើរវិញយ៉ាងណាណៃបើនៅជាមួយលោកក៏ជួយធ្វើចង្ហាន់ធ្វើអីលោកទៅបានលើជួយទៅគាត់យកទៅបាំងស្គរលោកហ្នឹងបានឲ្យទៅកូនចៅទៅបើយើងមិនទៅវិញណាទៅធ្វើបើប្តីខាងប្តីម៉ែឪងាប់អលីងសូននឹងប្តីទៀតបើខ្ញុំធ្វើមិនកូនខ្ញុំនឹងអស់បាទខ្ញុំចោលទេហើយបើមិនធ្វើបនកូននេះមិនបានដល់ទេកូនមិនដល់លោកខ្ញុំដាប់លោកទីរងថ្ងៃហើយបាទចា៎បានខ្ញុំទឹកភ្នែកខ្ញុំហូររាប់ប៉ោតហើយគឺមកលើមិញណាតាំងខ្ញុំ33ឆ្នាំឥឡូវវា8ពួតឆ្នាំនឹងកូនឯង30ឆ្នាំហើយបាទគិតចង់និយាយថាអារម្មណ៍នឹងគិតរហូតថាថ្ងៃណាមួយនឹងជួបកូនស្រីវិញអីចឹងហ្នឹងហើយនឹកថានៅច្បាស់ពីអាគេអាចនឹងគេនៅជាមួយនេះតាំងឃ្លាមនេះហ្នឹងហើយហើយគាត់ជាអថាយើងមិនគោមិនរោយើងយើងរោបាទខ្ញុំមើលវិញថ្ងៃណាលេចកើតកូនឯងមើលហើយនឹងមកគេទៅចោលរោផ្លូវទៅនឹងឃើញទៀតកូនអញ្ចឹងតែដល់មកចាំមើលគេបាត់នឹងចាយទៀតបាច់ទៅបាច់ជ្រុងបើថានេះអូអរមួមបានបានកូនចាំដល់នេះខ្ញុំសូមតែកូនឯងទៅផ្ទាល់ទៀតយូរទៅណាបាទបាទមកអីបងកាត់លេខឲ្យហើយណាលេខអូស៊ីនឹងក៏អីកូនបាទបាទចាចាខ្ញុំចោលឯកូនអរគុណច្រើនណោះប្រិមិត្តរបស់យើងណោះឥឡូវគឺសុខសប្បាយយុវវិញកូនចាសាធុកសាធុកសាធុកណោះនឹងថ្ងៃប្រិមិត្តរបស់យើងនេះគឺយើងមានបាទចាអត់អីទេយើងក៏កាត់លេខអ្នកមីងទុកឲ្យអើពូអឺទៅនឹងខ្ញុំប្រាប់ឲ្យអាម៉ាត់នេះកូនបាទចានឹងថ្ងៃប្រិមិត្តរបស់ ABC នេះអ្នកមីងដែលគាត់តាក់ទើងមកហ្នឹងគឺអ្នកមីងច័ន្ទទួយគឺគាត់ប្រកាសរើកូនរបស់គាត់ណោះពូមិនដឹងថាកូនរបស់គាត់ហ្នឹងគឺចង់និយាយថានៅមានជីវិតឬក៏យ៉ាងម៉េចអីអីអញ្ចឹងណាបាទប៉ុន្តែខណៈគាត់ប្រាប់ថាឲ្យមាត់គ្នានិយាយនឹងហើយអរគុណអញ្ចឹងគឺបើសិនជាខាងបងស្រីសថនបាទនឹងហើយបានលឺបានអីអញ្ចឹងណាពូគាត់ប្រាប់ថាកូនរបស់គាត់ហ្នឹងដូចជាធ្លាប់ប្រកាសត្រូវប្រកាសប៉ុន្តែគាត់ថាមិនដឹងប្រកាសនៅណាឲ្យច្បាស់អីអញ្ចឹងណាចាតែដឹងគាត់ទៅលើគេប្រាប់អីចឹងទៅឈ្មោះគាត់ឈ្មោះគាត់ប្តីរបស់គាត់ច្បាស់ចានឹងហើយហើយប្រាប់ថាដូចជាមានប្តីមកនៅច្បាស់អំពៅមកនៅអីអីអញ្ចឹងនេះណោះដល់អញ្ចឹងគឺគាត់មានការនឹករលឹកកូននឹងអីអញ្ចឹងណាមិនដឹងថាយ៉ាងណាយ៉ាងណីទេអូយគាត់ទៅដោយសាររឿងសង្គ្រាមអញ្ចឹងមែនចានេះនៅដោយសាររឿងភ្លើងសង្គ្រាមមើលគាត់និយាយកូនរបស់គាត់គឺស្លាប់ទាំងអស់តែគាត់ថាគេប្រាប់ថាគេដឹងថាកូនស្រីរបស់គាត់ឈ្មោះសថនហ្នឹងថានៅរស់ទេចា៎ហ្នឹងហើយគេប្រាប់ថាពេលដែលបែកហ្នឹងគឺគាត់ទៅខាងកំពង់ចាមវិញហើយយូរហើយប្រិមិត្តរបស់យើងគិតមើលទេតាំងពី79មកដល់ឥឡូវណាចូលចិត្តមិនចូលចា79ចឹងថាគាត់បែកគ្នានេះគឺសរុបទៅ50ឆ្នាំហើយចា
នឹងនឹង41ឆ្នាំអានេះគាត់ទៅតាំងពីគាត់អាយុ30ឆ្នាំនោះឥឡូវនេះគាត់អាយុ40ឆ្នាំហ្នឹងមិនហ្នឹងឯងហើយវាបែកអាពេល79អីផ្សេងផ្សេងទៀតអីអញ្ចឹងណាហ្នឹងឯងអញ្ចឹងបានថាអើយនេះប្របាក់មែនតើប្រិមិត្តរបស់យើងដោយសារតែភ្លើងសង្គ្រាមអញ្ចឹងណាសាច់ញាតិរបស់គាត់អីហ្នឹងគឺស្លាប់ច្រើនមែនតើដោយគាត់និយាយអញ្ចឹងណោះអរគុណតោះមកឥឡូវយើងសូមសម្រាប់សិននៅក្នុងកម្មវិធីណោះបានចាអរគុណវិកម្មវិធីយើងសូមពេលអញ្ញសម្រាប់សិនឯព្រឹមរបស់យើងអ្នកដែលគាត់កំពុងតែទស្សនាការ live ផ្ទាល់ចិត្ត300អ្នកនេះផ្ញើជួយសាមម្នាក់មួយផងខៃឡូបានលឺទៅដល់បងស្រីឈ្មោះថាសថនចាហៅខ្មៅចាបើសិនជាបងស្រីបានលឺពីការប្រកាសរបស់អ្នកមីងច័ន្ទទូចក៏សូមជួយតាក់ទងមកស្ថានីយ៍វិទ្យុ ABC ក៏បានដែរយើងនឹងឲ្យលេខដើម្បីតាក់ទងគ្នាឲ្យព្រឹមរបស់យើងជួយសាមផងណោះចាឲ្យសម្រាប់អ្នកដែលគាត់ត្រូវការកម្មផលិតផល ABC ចាឬក៏មានបញ្ហាសុខភាពចង់ពិភាក្សានៅខាងក្រៅចង់ដឹងថាតើសុខភាពរបស់លោកអ្នកឈឺនេះឈឺនោះហ្នឹងតើត្រូវប្រើផលិតផលអីបានត្រូវជាមួយនឹងផលិតផលរបស់ ABC ចាយតេតតមកបានលេខបងសាលា010 499 499 010 499 499ចាឬក៏តេតតមកលេខ call center រួម0720370 200 300ចាសម្រាប់ក្រុមហ៊ុនសាគរីចង់ដាក់ការផ្សព្វផ្សាយពាណិជ្ជកម្មជាមួយនឹងស្ថានីយ៍វិទ្យុ ABC ព្រោះ ABC លើទូទាំង25ខេត្តរាជធានីចាយយើងមាន app ផងដែរណាចាយតេតតមកលេខ081 850 950 081 850 950សំពេសម្រាប់ថ្មីខ្លាំង